ឧបត្ថម្ភកម្មវិធីដោយ ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលកម្ពុជាត្រូវការថវិកា400លានដុល្លារដើម្បីសម្អាតមីនឲ្យអស់នៅឆ្នាំ2025បាទរាជរដ្ឋាភិបាលកម្ពុជាទើបតែអនុម័តផែនការយុទ្ធសាស្ត្រជាតិស្ដីពីសកម្មភាពមីនឆ្នាំ2018-2025ក្នុងគោលបំណងបំផ្លាញមីនសំណល់ជាតិផ្ទុះនិងគ្រាប់បែកចង្កោមឲ្យអស់ដើម្បីឲ្យកម្ពុជាក្លាយជាទឹកដីដែលគ្មានមីននៅត្រឹមឆ្នាំ2025សម្ដេចហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលបានលើកឡើងថាបាទលិខិតស្ដីពីទិវាជាតិយល់ដឹងពីមីនលើកទី20ដែលនឹងត្រូវប្រារព្ធឡើងនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2019ខាងមុខបាទសម្ដេចហ៊ុនសែនបានបញ្ជាក់ថាកម្ពុជានៅមានផ្ទៃដីប្រមាណ1670គីឡូម៉ែត្រក្រឡាទៀតដែលមានមីនកំសំណល់ជាតិផ្ទុះនិងគ្រាប់បែកហើយត្រូវការថវិកាប្រមាណ406លានដុល្លារលើការបោះសម្អាតមីននៅឆ្នាំ2018ដល់ឆ្នាំ2025យ៉ាងណាក៏ដោយប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានអះអាងថាកិច្ចប្រតិបត្តិការបោះសម្អាតមីនតែមួយផ្នែកមិនអាចផ្ដល់សុវត្ថិភាពទាំងស្រុងជូនប្រជាពលរដ្ឋបានឡើយនាយករដ្ឋមន្ត្រីបានសង្កត់ធ្ងន់ថាការងារដ៏សំខាន់មួយទៀតនៃវិស័យសកម្មភាពមីនគឺការអប់រំឲ្យប្រជាពលរដ្ឋបានយល់ដឹងអំពីការគ្រោះថ្នាក់ដោយសារមីនសំណល់ជាតិផ្ទុះនិងគ្រាប់បែកចង្កោមសម្ដេចនាយកបានសរសេរនៅក្នុងសារលិខិតបែបនេះថាគ្រោះថ្នាក់ដោយសារមីនសំណល់ជាតិផ្ទុះពីសង្គ្រាមនិងគ្រាប់បែកចង្កោមនៅតែបង្កឲ្យប្រជាពលរដ្ឋយើងធ្លាក់ខ្លួនពីការបាត់បង់ជីវិតសត្វពាហនៈនិងខូចខាតទ្រព្យសម្បត្តិរបស់អស់ជាច្រើនកម្ពុជាបានប្រើរយៈពេល27ឆ្នាំហើយក្នុងការបោសសម្អាតមីននិងកាកសំណល់ជាតិផ្ទុះដែលសល់ពីសង្គ្រាមពីឆ្នាំ1992ដល់ឆ្នាំ2018កម្ពុជាបានរំដោះមីនបានជិត2000គីឡូម៉ែត្រក្រឡាដោយដីទាំងនោះត្រូវបានប្រគល់ជូនប្រជាពលរដ្ឋសម្រាប់កសាងភូមិឋាននិងធ្វើស្រែចម្ការនិងដីខ្លះទៀតត្រូវបានរាជរដ្ឋាភិបាលកសាងហេដ្ឋារចនាសម្ព័ន្ធសាធារណៈនានាគិតមកដល់ពេលនេះកម្ពុជាបានរកឃើញនិងកំទេចចោលគ្រាប់មីនប្រឆាំងនឹងមនុស្សជាង1លានគ្រាប់បាទជាមលីគ្រាប់មីនប្រឆាំងរត់ក្រោះជាង2.40000គ្រាប់និងសំណល់ជាតិផ្ទុះជាង2.7លានគ្រាប់ចំនួនប្រជាពលរដ្ឋដែលរងគ្រោះបានធ្លាក់ចុះពី2320នាក់នៅក្នុងឆ្នាំ1996មកត្រឹម58នាក់ក្នុងឆ្នាំ2018បាទចឹងកំណើនអ្នកគ្រោះថ្នាក់ដោយសារមីនគឺបានធ្លាក់ចុះច្រើនមែនទែនចឹងហើយរាជរដ្ឋាភិបាលនឹងប្រកាសថានៅឆ្នាំ2025ខាងមុខគឺថាយើងត្រូវតែត្រូវការចាត់ថវិកាជាង400លានដុល្លារដើម្បីបោះសម្អាតមីនឲ្យអស់ពីកម្ពុជាតែម្ដងបាទបាទសង្ឃឹមថាមិត្តភ័ក្ដិរបស់ខ្ញុំគាត់នៅខាងស៊ីម៉ាក់ដែរគាត់នៅកំពង់ធំនោះមួយដោយបាត់ដបងនោះមួយដែរបាទហើយសង្ឃឹមថាសម្លាញ់នឹងប្រឹងប្រែងដើម្បីប្រទេសជាតិយើងឲ្យអស់មីនបាទហើយអាចថាសម្លាញ់មានបងប្អូនប្រពន្ធកូននៅខេត្តនោះស្រាប់ផងក៏មកប៉ះពាល់នឹងមីនបាទជូនពរសុខសប្បាយសម្លាញ់បាទ